Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. สวัสดีอาลูเนสดับคิติเมตรีขนมกัมพูชีพสายระบอบ VOA วิชุสำเนียงสหรัฐอเมริกในประเทศไทยจันทร์ตีมาเพย์ปัมปี้ไข่มักราชนำปีปอนดบุญนี้ขยมเชียงปูจินนังสหการีวีโอเอวิชุสมเลงสหรัฐอเมริกสมสวากุมอลุกเนปีรัฐนีวาซินตันต่อตอนนี้ลูกเชียงสมัยสมจูนดามเรียงปรมีนสำคัญสำคัญรัฐบิบาสิรินเยธากรมสตรีนังกมาอาจจะแจงปิติกรงโฮมส์บานประเทศอียิปต์กลายปลายพันธีมังหันพลื้อคังนิยบายกรมประชาในขนมปติอุเกรนจำเริงการเตรียมเตี๋ยตัวนักจำเริงการสนาระบบรถไฟบาลกอดดอยน้องกาฟสายระบบ VOA วิชุสำเร็จสหรัฐอเมริกในปีเปิดนี้ปีรัฐนีวอชิงตันมีนสิกดายริกาปีฉบับสดายปีตุลาการไอกรีในแต่เมียนการลมเอียงกูแต่เมียนตอนการมาบานฉบับรอบปีเนี่ยแต่ជាជ្រៃអំណាចរបស់ចក្រមឧទាហរណ៍ថាមានអ្នកធំឬក៏រដ្ឋមន្ត្រីឬក៏អ្នកធំយុរ៉ាន់ដែរក៏ដោយក៏បានបញ្ជាក់ជាខឬក៏ហៅជួបឬក៏និយាយមួយពាក់ព័ន្ធទៅនឹងការលុបដៃលើរឿងចក្រមនឹងត្រូវតែកំណត់មានតែការបែបណាមួយសូមអរលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលជូនដោយលោកឈឹមសមេតលោកឡាក់ដាប្រាហ៊ីមីអ្នកសម្របសម្រួលអង្គការសហប្រជាជាតិបានមានប្រសាសន៍ថាពួកប្រតិភូរបស់រដ្ឋាភិបាលសេរីនៅក្នុងកិច្ចចរចាសន្តិភាពនៅក្នុងទីក្រុងហ្សឺណែវប្រទេសស្វីសបានយល់ព្រមអនុញ្ញាតឲ្យពួកស្ត្រីនិងក្រុមកុមារចាក់ចែងជាបន្ទាន់ពីសង្កាត់មួយដែលបានត្រូវឡំពាត់នៅក្នុងទីក្រុងហូមស៍នេះប៉ែកកណ្ដាលប្រទេសទីក្រុងហូមស៍ជាទីក្រុងធំបំផុតមួយក្នុងបណ្ដាក្រុងធំធំនៃប្រទេសសេរីហើយបានត្រូវបាញ់ផ្ទក់ដោយសារការវាយលុករបស់ក្រុមទាហានរដ្ឋាភិបាលដើម្បីដណ្ដើមយកមកវិញនៃការទូត្រាក្រុងនេះពីកងកម្លាំងរបស់ក្រុមឧទាមការទម្លាយភាពតច្រកនេះមានឡើងនៅក្រោយកិច្ចចរចាពីលើកាពីថ្ងៃអាទិត្យរវាងអ្នកសម្របសម្រួលរបស់អង្គការសហប្រជាជាតិនិងពួកអ្នកតំណាងរបស់រដ្ឋាភិបាលសេរីនិងក្រុមតំណាងរបស់ក្រុមប្រឆាំងនៅក្នុងប្រទេសសេរីប្រធានាធិបតីបណ្ដោះអាសន្ននៃប្រទេសអេស៊ីបបាននិយាយថាលោកបានកែប្រែផែនការអន្តរការនយោបាយមួយដើម្បីអនុញ្ញាតឲ្យមានការបោះឆ្នោតប្រធានាធិបតីនៅមុនការបោះឆ្នោតជ្រើសរើសសភាថ្មីមួយពួកអ្នកធ្វើវិភាគបាននិយាយថាការកែប្រែនេះបង្កើនលទ្ធភាពដើម្បីឲ្យលោកឧត្តមសេនីយ៍ Abdel Fattah El-Sisi អគ្គមេបញ្ជាការនៃកងទ័ពអេស៊ីបនិងជារដ្ឋមន្ត្រីក្រសួងការពារប្រទេសអេស៊ីបអាចត្រូវជាប់ឆ្នោតនៅក្នុងការបោះឆ្នោតប្រធានាធិបតីនៃប្រទេសអេស៊ីបក្នុងរយៈពេលប៉ុន្មានខែខាងមុខនេះការបោះឆ្នោតសភាបានត្រូវកំណត់ត្រូវធ្វើមុនការបោះឆ្នោតប្រធានាធិបតីតាមរយៈផែនទីបង្ហាញផ្លូវដែលបានត្រូវយល់ស្របគ្នាក្រោយពីក្រុមយោធានៃប្រទេសអេស៊ីបបានទម្លាក់លោកប្រធានាធិបតីអ៊ីស្លាមនិយមមូហាម៉េតម៉ូស៊ីចេញពីដំណែងកាពីខែកក្កដានៅក្រោយមានបាតុកម្មជាច្រើនប្រឆាំងនឹងការគ្រប់គ្រងរបស់លោកក្រុមប្រឆាំងនៅក្នុងប្រទេសអ៊ុយក្រែនបាននិយាយថាពួកគេនឹងបន្តធ្វើបាតុកម្មតទៅទៀតទោះណាជាលោកប្រធានាធិបតីវីកតូយ៉ានូកូវីចបានស្នើតែងតាំងមេដឹកនាំកម្ពុជា២នាក់នៅក្រុមប្រឆាំងឲ្យកាន់តំណែងសំខាន់ៗក្នុងរដ្ឋាភិបាលក៏ដោយពួកមានដឹកនាំក្រុមប្រឆាំងបាននិយាយថាពួកគេនឹងបន្តការធ្វើបាតុកម្មតទៅទៀតរហូតដល់ពេលណាការអំពាវនាវរបស់ពួកគេឲ្យមានការបោះឆ្នោតមុនពេលកំណត់ឲ្យមានការដោះលែងក្រុមបាតុករដែលបានត្រូវជាប់ឃុំឃាំងនិងឲ្យមានការលុបចោលច្បាប់ប្រឆាំងនឹងបាតុកម្មបានត្រូវសម្រេចតាមការគៀមទាត់ទាំងនេះសិននៅពេលជាមួយគ្នានេះការពិធាអតិតក្រុមបាតុកោរពលអ្នកបានប្រមូលផ្ដុំគ្នានៅក្នុងទីក្រុងឃីវដើម្បីកាន់ទុកបាតុកោម្នាក់អាយុ25ឆ្នាំដែលបានត្រូវបាញ់ស្លាប់នៅក្នុងការប៉ះទង្គិចគ្នាកាលពីសប្តាហ៍មុន
ទីភ្នាក់ងារព័ត៌មាន Associated Press បានរាយការណ៍ពីទីក្រុង Manila ថាមន្ត្រី Philippines ម្នាក់បាននិយាយកាលពីថ្ងៃអាទិត្យថារដ្ឋាភិបាល Philippines នឹងផ្តល់ការលើកលែងទោសឲ្យដល់ពួកទ័ពព្រៃអ៊ីស្លាមដែលកំពុងប្រឈមមុខឬដែលបានត្រូវកាត់ទោសពីបទចោទប្រកាន់តក្កិននឹងការបះបោរតាមរយៈកតិកាសញ្ញាសន្តិភាពមួយដែលបានត្រូវចុះទៅលេខាកាលពីពេលថ្មីៗនេះដែលបានអំពាវនាវឲ្យអសកម្មដល់កងកម្លាំងឧទាមមានយុទ្ធជន11,000នាក់លោកស្រី Teresita Deles ទីប្រឹក្សាសន្តិភាពរបស់លោកប្រធានាធិបតីនៃប្រទេសហ្វីលីពីនបាននិយាយថាការលើកលែងទោសនេះនឹងដែលនឹងត្រូវឲ្យមានការយល់ព្រមពីសភានៃប្រទេសហ្វីលីពីនផងដែរមានការគ្របដណ្ដប់លើកលែងទោសតែទៅលើក្រុមយុទ្ធជននៃរណសិរ្សរំដោះអ៊ីស្លាមម៉ូរ៉ូហើយគ្មានតក្កិននឹងកតបព្រៃដែលបំបាច់ចេញពីក្រុមនេះហើយដែលបន្តធ្វើឲ្យអន្តរាយដល់សន្តិភាពនៅក្នុងប្រទេសហ្វីលីពីននោះទេបើតាមរយៈកតិកាសញ្ញានេះដែលបានត្រូវចុះហត្ថលេខាដោយរដ្ឋាភិបាលហ្វីលីពីននិងពួកអ្នកធ្វើការចរចារបស់ក្រុមឧទាមនៅក្នុងទីក្រុងកូឡាឡាំពួរប្រទេសម៉ាឡេស៊ីកាលពីថ្ងៃសៅរ៍ការផ្តល់ការលើកលែងទោសមានគោលដៅសម្រួលឲ្យមានការផ្សះមុខរបួសនៃចំនួនរវាងរដ្ឋាភិបាលនិងក្រុមឧទាមហើយឲ្យមានការវិលត្រឡប់ទៅកាន់ជីវភាពជាធម្មតាប្រក្រតីវិញនៅក្នុងប្រទេសហ្វីលីពីនទីភ្នាក់ងារព័ត៌មាន Associated Press បានរាយការណ៍ពីទីក្រុងកាប៊ូលប្រទេសអាហ្វហ្គានីស្ថានមកថាគ្រាប់បែកមួយគ្រាប់នៅតាមដងផ្លូវមួយកន្លែងបានផ្ទុះបណ្ដាលឲ្យជនស៊ីវិល6នាក់បាត់បង់ជីវិតនិងបានបណ្ដាលឲ្យមនុស្ស12នាក់ទៀតត្រូវរបួសនៅក្នុងផ្នែកខាងត្បូងនៃប្រទេសអាហ្វហ្គានីស្ថាននេះបើតាមការប្រាប់ឲ្យដឹងដោយអាជ្ញាធរកាលពីថ្ងៃអាទិត្យតែប៉ុន្មានម៉ោងក្រោយពីអ្នកបំផ្ទុះគ្រាប់បែកអតិខិនម្នាក់បានសម្លាប់មនុស្ស4នាក់នៅក្នុងការវាយប្រហារទៅលើឡានបសុយោធាមួយនៅក្នុងរដ្ឋធានីនៃប្រទេសអាហ្វហ្គានីស្ថានការវាយប្រហារនៅក្នុងផ្នែកខាងត្បូងប្រទេសនេះបានកើតមានឡើងនៅពេលដែលគ្រឿងផ្ទុះមួយគ្រាប់បានផ្ទុះត្រូវចំឡានតាក់ស៊ីមួយគ្រឿងកាលពីយប់ថ្ងៃអាទិត្យនេះបើតាមការប្រាប់ឲ្យដឹងដោយលោកអូម៉ាជីវ៉ាអ្នកនាំពាក្យរបស់អភិបាលខេតហេម៉ាន់លោកបានបន្ថែមថាមានមនុស្ស13នាក់ទៀតបានត្រូវរបួសនៅក្នុងការវាយប្រហារនោះលោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington រដ្ឋាភិបាលកម្ពុជាកំពុងតែខិតខំរុញរះក្នុងការតាក់តែងច្បាប់ដ៏សំខាន់ចំនួន3ដែលគេសង្ឃឹមថានឹងជួយធានាដល់ឯករាជ្យភាពរបស់តុលាការនៅក្នុងប្រទេសកម្ពុជាប៉ុន្តែយោងតាមសេចក្តីព្រៀងច្បាប់ដែល VOA ទទួលបានបង្ហាញថានៅមានចំណុចកែលម្អជាច្រើនទៀតលោកម៉ែនកំសែងសូមជួនសេចក្តីរាយការណ៍រឿងនេះពីរដ្ឋធានី Washington ដូចតទៅក្រសួងយុទ្ធភ័ពកំពុងធ្វើការតាក់តែងច្បាប់ថ្មីចំនួន3ដែលជាផ្នែកមួយនៃការខិតខំប្រឹងប្រែងដើម្បីធានាឲ្យប្រព័ន្ធតុលាការនៅប្រទេសកម្ពុជាបម្រើសេវាផ្ដល់យុត្តិធម៌ជូនដល់ប្រជាពលរដ្ឋកម្ពុជាប៉ុន្តែក្រុមអ្នកច្បាប់និងអ្នកតាមដានដំណើរការនេះមើលឃើញថាច្បាប់ដែលបានព្រៀងរួចហើយនេះនៅមិនទាន់ធានាបានឯករាជ្យភាពរបស់តុលាការនៅឡើយទេច្បាប់ចំនួន3ដែលក្រុមអ្នកច្បាប់និងសហគមន៍អន្តរជាតិទន្ទឹងរង់ចាំអស់ជាង1ទសវត្សរ៍មកហើយគឺច្បាប់ស្ដីពីការរៀបចំអង្គការតុលាការនិងអយ្យការច្បាប់ស្ដីពីការរៀបចំនឹងការប្រព្រឹត្តទៅនៃឧត្តមក្រុមប្រឹក្សានៃអង្គចក្រមនិងច្បាប់ស្ដីពីលក្ខន្តិកៈនៃចក្រមនិងព្រះរាជអាជ្ញាក្រមសម្ពាធនានាជាពិសេសអង្គការសង្គមស៊ីវិលនិងការិយាល័យសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិនៅកម្ពុជារាជរដ្ឋាភិបាលកម្ពុជាបានប្រកាសបញ្ញាថានឹងធ្វើកំណែទម្រង់ស៊ីជម្រៅលើប្រព័ន្ធយុត្តិធម៌និងតុលាការនៅក្នុងអាណត្តិទី5នេះកាលពីថ្ងៃទី8ខែមករាឆ្នាំ2014កន្លងទៅនេះរដ្ឋាភិបាលបានចេញអនុក្រឹត្យមួយបង្កើតគណៈកម្មការដឹកនាំការងារកំណែទម្រង់ប្រព័ន្ធយុត្តិធម៌និងតុលាការដែលមានលោកអង្គវង្សវឌ្ឍនារដ្ឋមន្ត្រីក្រសួងយុត្តិធម៌ជាប្រធាននិងមានការចូលរួមពីស្ថាប័ននិងក្រសួងជំនាញមួយចំនួនទៀតរួមទាំងអង្គភាពប្រជាអង្គើពុករលួយផងដែរតាមបញ្ជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនច្បាប់ទាំងនេះនឹងត្រូវទៅដល់
สภีเจียดนงชอมีตีมุยในฉน้ำปีป้อนดับบุนีลูกซ้อมประจีมินัดในยุคขตกาไลรัฐมนตรีกระทรวงยุติธรรมบ้านมันจะปรับวีโอเอการปิดง่ายสอกถารหดมกดาปีนี้ฉบับสดายปีการีบจอมองตุลากาหนึ่งอายกาบันทึกรุ่ยรอได้มีนฉลองกิจประชุมอันตรกระทรวงลูกบ้านมันไทม์ถาอดัมกรมประชาในองจักรอมกุมพงแต่ปีนัดมือฉบับตีปีบันต่อตีนบาทเป็นคนหลายมือเจ็ดกุมพงแต่เป็นเพื่อสร้างในอดัมกรมประชาในองจักรอมได้ตามรัฐมนตรีบานบรรจุไปหายการดำเนินโครงการจากรัฐกำหนดแต่ผลลัพธ์ที่วัดในดีการริบจำในการประพฤติในดำเนินการในอังสารกรรมลูกซอมประจิมินัดมันบรรจัดถ่าแต่ฉบับนี้นักดาอเมริกาปีพิศาพอดอยู่บอลปีองการสังคมสิบเวลได้หรืออย่างน่าหนุ่มตีคือมาบานดังเทสแต่ตอนกำลังปัญหาประเจติดในขังนั้นคือจะเกี่ยวกับดังเทสก่อนมาทำกิจกรรมวิธีบรรทออคือคราวที่มีพิษาอันตรายสูงหายแต่บรรจุไปที่เชียงการคณะรัฐมนตรีประป้อนตลาการกัมพูชีตัวตุลรองการริกุลอย่างคลั่งเลยปัญหาประพฤติอำเภอปุกระลุยนึ่งมันเมียนไอกริยเพียบดาวกัดกระไดการจึงแนวเมียนตรอบสมบัตินึ่งตัวตุลรองสมเพียรนโยบายหายกรมเนจบับเมื่อเคยท้าบัสันจีเมียนจบับอย่างใบใจหมกหายตะไตมาล้อนึ่งช่วยเทียนดอลไอกริยเพียบระบอตุลาการบ้านรหดมกดาปีนี้ฉบับสดายปีและคันติกะจากร้อมหนึ่งประหริยะญามันตอนมีนหลายตีหายการรีบจอมฉบับนี้เตียดสาวตระบ้านเกมเมอร์เคินทามีนเพียบและเลี้ยมหนึ่งประหยัดประหยังอย่างน่ากระดอยกรมเนี่ยฉบับบานสำได้กาปรุยบารมรุยตะหายเลือมีตรามวยจำนวนในฉบับสดายปีการรีบจอมหนึ่งกาประพฤติในอดัมกรมปรึกษาในองจากร้อมด้านหนึ่งทวีอวยปะปวอลดอลไอกริเพียบระบบตัวลากาอุติฮอโดยเจียโยงตามเมตราดับประบายในสกดายเปลี่ยนฉบับสดายปีกาประพฤติในอดัมกรมปรึกษาในองจากร้อมดาวิโอเอตัวตัวบ้านคือบ้านประดอลเซตอย่างทุ่มเทงดอลรับมันตรีกระทรวงยุติธรรมโครงการสนาลางอเมริกาไต่ตั้งหนึ่งการบรรจุการเงี้ยระบบจากร้อมเนตดาตามด้านบ้านสำแดงการพุทธบารมีให้พ้นในการบรรจุการเงี้ยระบบจากร้อมไอ้หนึ่งยิสรุลบาสันจิปุกิมันทัวตามเอาไว้ได้จิกาจองบ้านระบบรัฐมนตรีได้เชื่อดำในเมียนโกตานโยบายระบบกเนปะลูกซูนบนสะอาแกเลขาธิการในกเนกามาติกาประพฤติกรรมในองค์การสมาคมกาปีเซนมนุบ้านมันเจียธาอดอมชมการอัศรมนี่คือเพื่อเมียนดำในเป็นที่องค์การใจตั้งดอฟลาสโดตีตั้งสำลังสนันตระสะสำเลียสะดึงกับปัญจเชนวิวันคือท่ายึดเท่าก็ดำเนินการเป็นลิงก์ดอลอดอมกรมสาธารณกรรมยื่นมันฟื้นตามยุนกายื่นมันกู้ฟื้นตามยุนกาในกระทรวงยุติธรรมได้เจตนาในการมุ่งบริษัทบาลเลยกรมนาโตสูมาติบานเลือกลางถ่าสมาชิกเพียบอดอมกรมปรึกษาในองค์จักรกรมกู้ไต่จีเนะได้เมียนจุ่มนิ่งขังฉบับโดยเจียจักรกรมหนึ่งประหริยะได้โจนิวอดหนึ่งเมทีวีเจดามดำไม่ทีเนธาปูกอดขมิ้นตุ่มนอพอลประยาวลูกศกสมื่นประเทศองการกรมในฉบับการพิสูจน์กัมพูชีบานบัญชีท้ากรมสลัดทอหนึ่งการกำหนดปีตนกรรมเลยจากกรมหนึ่งประหริยะดาวทุกเขาจิการสำคัญหนักได้ปลุกดับใบอเมียนการกรุบตามกรมสลัดทอนุได้เปิดประกอบลูกศกสมื่นบานบันไทม์เตียท้าจมพัวเนี่ยได้เชื่อใจอำนาจตุลาการก็เติร์ดแต่ดาตนกรรมได้กูแต่เมียนตนกรรมมาบานฉบับล้อปีเนี่ยนะเชื่อใจอำนาจกับบัญชีกรมอุทธรท้ามีเนี่ยทมหรือก็รำไรหรือก็เนี่ยทมยุรำไรกระด้างกระด้างเป็นเชิงเชียร์คอหรือก็ข้าวชูบหรือก็เย่ไม่แปะปอนแต่ในการยุบได้หรือหุ่นจากร้อมมันเถิดใจกำหนดมีแต่ในการแบบน้ำมวยอย่างผมเต้คือตอนแคมสำหรับเนี่ยนะเชื่อเช็คอำนาจตลาดกาจากร้อมมวยจำนวนได้วีโอเอบานเตะตรงปัตย์สมชายขนมและคันมันเป็นใจชั่วบานสำได้กาพุทธบรมธาปูกอดหนึ่งองการสังคมสิบเวลกู้แต่เมียนเซตโจรมปีเพียซาปีและคันติกะจากกรอมหนึ่งประหริยะญาดำใบฉบับนู้อายบ่มราอ้อยพอลประย่อยจากกรอมบ้านให้อายสวัยโรคยุติทัวจูนประจีบปวดบ้านได้เหมือนเมียนกาภัยคล้ายสมเปียดปีคางพนัยนโยบายตีปูกอดบ้านสำแดงกาปรวยบรมธาจากกรอมหนึ่งประหริยะญาเหมือนเท้าบ้านเก็บดอกกากาปีสำหรับปูกอดปีบ่มเป็นกางยีตีได้ขนมการในกันลองหมกมีการดอกดำในประเทศตุลาการแคดไปลินอย่างงี้สรุลทั่วอ้อยจากกรมหนึ่งประเดี๋ยนี้ในบรรดาแคดตีเตี้ยสำลังมือโดยอารมณ์มันหนึ่งโน่ให้เติร์ดแต่ทั่วตามเอาไว้ได้ขณะเลิกบ้านบังควบบัญชีขนมขณะไปได้ฉบับสุดในปีและคันติกะในจากกรมหนึ่งประเดี๋ยนี้
ត្រូវបានគេបិទចិត្តឈឹងធ្វើឲ្យពួកគាត់កាន់តែព្រួយបារម្ភកាន់តែខ្លាំងឡើងក្រុមបង្ការសង្គមស៊ីវិលបានធ្វើការតស៊ូមតិរាប់ឆ្នាំមកហើយទាមទារឲ្យច្បាប់កំណត់ថាចៅក្រមមិនស្ថិតនៅជាសមាជិករបស់គណៈបកនយោបាយណាមួយដែលតម្រូវឲ្យពួកគេត្រូវធ្វើការឃោសនានយោបាយឲ្យគណៈបកនោះនឹងកុំឲ្យមានការតែងតាំងតាមកូតានយោបាយដោយក្នុងពេលកន្លងមកលោកសុកសំអឿនប្រធានអង្គការក្រមអ្នកច្បាប់ការពារសិទ្ធិកម្ពុជាបានបន្ថែមទៀតថាគោលបំណងនៃយើងចង់នៃការកុំឲ្យគណៈបកនយោបាយលូកដៃក្នុងការតែងតាំងចក្រមអីហ្នឹងគឺថាយ៉ាងនឹងគឺដោយសារយ៉ាងម៉េចគឺដោយសារយើងចង់ឲ្យស្ថាប័នហ្នឹងវាឯករាជ្យឯករាជ្យកុំឲ្យមានអីបញ្ហានានាការនយោបាយចូលអញ្ចឹងណាព្រោះធម្មតាកាលណាយើងយកបកមករុករមយើងនឹងគឺប្រកាសជាជាបំផុតគេភ្លេចគេត្រូវបំភ្លេចយើងច្បាប់ហើយគេនិយាយពីរឿងនយោបាយម្ដងលោកអ៊ិតរ៉ាឌីអនុរដ្ឋលេខាធិការក្រសួងយុទ្ធភ័ណ្ឌនឹងជាប្រធានលេខាធិការដ្ឋាននៃគណៈកម្មការការងារកំណែទម្រង់ប្រព័ន្ធយុទ្ធភ័ណ្ឌនិងតុលាការមិនអាចតកតងបានទេនៅថ្ងៃអាទិត្យនេះនៅពេលដែល VOA តកតងទៅលោករដ្ឋមន្ត្រីអង្គវងវឌ្ឍនាបានបញ្ជាក់ថាលោកកំពុងជាប់រវល់ហាត់ប្រាណហើយមិនលើកទូរស័ព្ទនៅពេលដែល VOA បានព្យាយាមតកតងនៅពេលក្រោយទៀតនៅក្នុងពេលប្រកាសបើកឆាកប្រជុំគណៈរដ្ឋមន្ត្រីដំបូងកាលពីចុងខែកញ្ញាឆ្នាំ2013លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសធ្វើការកែតម្រង់ជាច្រើនដើម្បីនាំយកសេវាជូនប្រជាពលរដ្ឋដែលជាការលួងលោមអ្នកបោះឆ្នោតក្រោយពីគណៈបកប្រជាជនកម្ពុជារបស់លោកបានបាត់បង់ប្រជាប្រិយភាពយ៉ាងខ្លាំងនៅក្នុងនោះមានការប្រគល់អំណាចមកដល់រដ្ឋមន្ត្រីតាមក្រសួងនីមួយៗឲ្យទទួលខុសត្រូវចំពោះរដ្ឋសភាជាតិលើការតតែងច្បាប់សំខាន់សំខាន់ឧត្តមក្រុមប្រឹក្សាកំណែតំបន់រដ្ឋនេះគឺលែងចាំបាច់ទៀតហើយមិនត្រឹមតែមិនចាំបាច់វាស្ទះការងារប្រោយអញ្ចឹងត្រូវតែលុបចោលទៅហើយផ្នែកទាំងឡាយដែលនៅសេសសល់ដូចជាផ្នែកតុលាការហ្នឹងរដ្ឋយុត្តិធម៌គេទៅទៅរៀបតំតែងតាំងស្អីចៅក្រមស្អីស្អីនេះហ្នឹងគឺទម្លាប់ធម្មតាគឺសម្រាប់ស្នើទៅព្រះមហាក្សត្រអង្គប្រជុំឧត្តមព្រះសាចៅក្រមទៅតាមហ្នឹងទៅអាហ្នឹងគឺវិធីលឿនលឿនលឿនហើយទទួលខុសត្រូវចំពោះមុខរដ្ឋវិទ្យាទាំងនោះយ៉ាងណាក៏ដោយនៅក្រមច្បាប់ស្ដីពីការរៀបចំអង្គការតុលាការនិងអัยការដែលបានព្រៀងថ្មីនេះគឺមានការបែងចែកដែនសមត្ថកិច្ចច្បាស់លាស់រវាងសភាដែលកាត់សំណុំរឿងរដ្ឋបវេណីព្រំប្រទានរដ្ឋបាលពាណិជ្ជកម្មការងារនិងសន្តិសុខនិងការងារអនិតិជននេះបើតាមសេចក្តីព្រៀងដែល VOA ទទួលបានចំណុចដែលនៅខ្វះខាតគឺសាលាឧទ្ធរដោយមិនទាន់កំណត់ថានឹងមានការបែងចែកសាលាឧទ្ធរតាមតំបន់ដោយការស្នើសុំរបស់អង្គការសង្គមស៊ីវិលនៅឡើយទេបើទោះបីជាច្បាប់នេះបានបញ្ជាក់យ៉ាងខ្លីពីការបែងចែកសមត្ថកិច្ចឲ្យសាលាឧទ្ធរនៅតាមតំបន់ជាអ្នកសម្រេចបើសិនជាពេលមានការបង្កើតសាលាឧទ្ធរនៅតាមតំបន់រួចហើយរីឯការពីរដ្ឋធានី Washington ខ្ញុំម៉ែនគឹមសេង VOA អ្នកតំណាងរាជគណៈបក្សសង្គ្រោះជាតិនិងប្រជាពលរដ្ឋប្រមាណជាង10នាក់បានរងរបួសក្រោយពីមានការប៉ះទង្គិចដោយអំពើហិង្សាជាថ្មីរវាងកងកម្លាំងមានសមត្ថកិច្ចដែលពោពេញទៅដោយកំហឹងនិងក្រុមបាតកោនៅខេត្តកំពង់ចាមវិញក្រុមអ្នកគាំទ្រគណៈបក្សគ្រប់គ្រងអំណាចនិងកងកម្លាំងប្រដាប់អាវុធបានឡោមព័ទ្ធលោកកឹមសុខាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិមិនឲ្យជួបជុំសមាជិករបស់ខ្លួននៅទីស្នាក់ការគណៈបក្សបានលោកហេងស្មីនៃ VOA រាយការណ៍អំពីរឿងនេះពីទីក្រុងភ្នំពេញក្រុមមន្ត្រីសិទ្ធិមនុស្សនិងសាក់សីឃើញផ្ទាល់ភ្នែកបានអះអាងនៅថ្ងៃអាទិត្យនេះថាយ៉ាងតិចមានមនុស្សប្រមាណជាង10នាក់ដែលរាប់បញ្ចូលទាំងលោកយឹមសវណ្ណអ្នកតំណាងរាជគណៈបក្សសង្គ្រោះជាតិបានរងរបួសនៅក្នុងព្រឹត្តិការណ៍ប៉ះទង្គិចដោយអំពើហិង្សាសាជាថ្មីមួយនៅសួនប្រជាធិបតេយ្យរវាងកងកម្លាំងសមត្ថកិច្ចរបស់រដ្ឋាភិបាលនិងក្រុមប្រជាពលរដ្ឋការប៉ះទង្គិចដោយអំពើហិង្សានេះបានកើតមានឡើងក្រោយពីកងកម្លាំងសមត្ថកិច្ចរបស់រដ្ឋាភិបាលបានរារាំងមិនឲ្យសហជីពសេរីកម្មករទាំង9ដឹកនាំធ្វើមហាបាតកម្មដោយអហិង្សានៅទីលានប្រជាធិបតេយ្យដើម្បីទាមទារឲ្យដោះលែងកម្មករចំនួន23នាក់និងទាមទារដំឡើងប្រាក់វិវត្តឲ្យបាន$160ក្នុងមួយខែ
ដល់ក្រុមកម្មកោសាក់សៃឃើញផ្ទាល់ភ្នែកបានអះអាងថាកងកម្លាំងមានសមត្ថកិច្ចបានចូលកាន់កាប់ទីលានប្រជាធិបតេយ្យតាំងពីយប់ថ្ងៃសៅរ៍និងបានបណ្តេញប្រជាពលរដ្ឋមិនឲ្យចូលទីលានប្រជាធិបតេយ្យដើម្បីធ្វើមហាបាតកម្មទេបងប្អូនបានដៃទី3ហើយដែលមកជំរាបកំហៃលោកប្រជាពលរដ្ឋខ្មែរយើងបានដៃទី3សាក់សីជាច្រើនបានអះអាងថាដំបងឡើយមិនមានការប៉ះទង្គិចដោយអំពើហិង្សាទេក៏ប៉ុន្តែបន្ទាប់ពីកងកម្លាំងសន្តិសុខរបស់សាលាខណ្ឌដូនពេញដែលមានពាក់មួកការពារពណ៌ខ្មៅបានមកបណ្តេញប្រជាពលរដ្ឋចេញពីទីលានប្រជាធិបតេយ្យទើបបណ្តាលឲ្យកើតមានអំពើហិង្សាកើតមានឡើងក្រុមកម្លាំងសន្តិសុខបានវាយនឹងដំងឈើនិងដំងឆក់ចំណែកឯក្រុមកម្មកោនិងប្រជាពលរដ្ឋបានតបតមកវិញដោយគប់ដុំថ្មនិងដបទឹកសុទ្ធមានប្រជាពលរដ្ឋខ្លះបានស្លៀកពាក់ជាឯកសណ្ឋានស៊ីវិលត្រូវក្រុមប្រជាពលរដ្ឋមួយក្រុមទៀតបានចាប់វាយដោយចោទថាជាជនបាតដៃទី3ដែលបង្កើតឡើងដោយរដ្ឋាភិបាលក្នុងគោលបំណងមកបង្កប់ខ្លួនជាមួយក្រុមបាតកោនិងញុះញង់ឲ្យមានអំពើហិង្សាកើតឡើងខ្ញុំមិនដឹកណាអ្នកបងប្អូនខ្មែរយើងនៅទីនេះដេញគប់គ្នាដល់ដុំថ្មគាត់ប៉ះនេះគ្នារត់បះជើងបះដៃកូនខ្ញុំក៏រងចាក់ដែរដូច្នេះអាគាត់អស់នឹងវាមិនខ្មែរទេបើសិនខ្មែរវាមិនធ្វើបាបខ្មែរចឹងទេទោះជាយ៉ាងណាក៏ដោយក៏គ្មានក្រុមប្រជាពលរដ្ឋណាម្នាក់បានស្លាប់បាត់បង់ជីវិតទេគ្រាន់តែរងរបួសត្រង់ក្បាលជើងមុខនិងដងខ្លួនតែប៉ុណ្ណោះចំណែកលោកយឹមសវណ្ណអ្នកតំណាងរាជគណៈបកសង្គ្រោះជាតិត្រូវបានជន់មិនស្គាល់មុខបាញ់នឹងជំពីមកស៊ូក្របកាយឆ្នៃរបួសត្រង់ជើងខាងឆ្វេងក្នុងខណៈពេលដែលលោកកំពុងឈរឃ្លាំមើលព្រឹត្តិការណ៍ប៉ះទង្គិចគ្នានេះមានស្ត្រីចំណាស់ម្នាក់បានស្រែកទ្រហោយំយ៉ាងខ្លាំងនៅពេលដែលឃើញកងកម្លាំងសមត្ថកិច្ចបានប្រះប្រាស់ដោយអំពើហិង្សាមកវាយបង្ក្រាបទៅលើក្រុមប្រជាពលរដ្ឋលោកច័ន្ទសវេតអនុប្រធានផ្នែកស៊ើបអង្កេតរបស់សមាគមសិទ្ធិមនុស្សអាត់ហុកបានចាត់ទុកថាសេរីភាពបញ្ចេញមតិនៅកម្ពុជាកំពុងធ្លាក់ថយក្រោយយ៉ាងខ្លាំងបើនិយាយសិទ្ធិមនុស្សនៅកម្ពុជាពេលបច្ចុប្បន្ននេះគឺធ្លាក់ដល់កម្រិតស្ទើរតែសូន្យហើយគឺមិនអនុញ្ញាតថាឲ្យពលរដ្ឋណាមានសិទ្ធិសេរីភាពដើម្បីធ្វើការទាមទារតវ៉ាដោយសន្តិវិធីអីទៀតទេក្រុមសមត្ថកិច្ចមិនបានឆ្លើយតបទៅនឹងសំណួររបស់ VOA សម្លេងសហរដ្ឋអាមេរិកទេនៅពេលដែលសួរអំពីការបង្ក្រាបនិងការមិនអនុញ្ញាតឲ្យក្រុមកម្មករធ្វើបាតកម្មនៅទីលានប្រជាធិបតេយ្យដោយពួកគេនិយាយថាធ្វើតាមគោលការណ៍បាទប្រកាសរបស់បងបងពន្យល់តិចហេតុអីបានអត់ឲ្យអូខ្ញុំធ្វើតាមគោលការណ៍បាទតាមគោលការណ៍បាទគោលការណ៍ពីណាដែរបងគោលការណ៍ពីណាតើត្រូវការទេតើបងបាទត្រូវការក្រុមតំណាងសហជីពទាំង9បានសម្រេចផ្អាកធ្វើមហាបាតកម្មរបស់ខ្លួនក៏ប៉ុន្តែពួកគេបានជួបជាមួយនឹងក្រុមអ្នកកសែតនៅស្ពាននេះចិត្តទីលានប្រជាធិបតេយ្យលោករងជនប្រធានសហភាពសហជីពកម្ពុជាមានប្រសាសន៍ថាការខកខានមិនបានធ្វើមហាបាតកម្មនេះមិនបានធ្វើឲ្យពួកយើងបាក់ទឹកចិត្តទេលោកបានបញ្ជាក់ថាសហជីពនឹងរៀបចំផែនការសារជាថ្មីទៀតដើម្បីធ្វើការទៀមទារបស់ខ្លួនរហូតដល់បានជោគជ័យយើងមិនត្រូវនាំគ្នាភ័យខ្លាចអ្វីទេត្រូវតែងើបឡើងស៊ូឡើងទាំងអស់គ្នាបងប្អូនខ្មែរត្រូវតែតស៊ូទាំងអស់គ្នាឡើយសូមអរគុណលោកអាត់ធុនប្រធានសម្ព័ន្ធសហជីពប្រជាធិបតេយ្យកាត់ដេកម្ពុជាដែលហៅកាត់ថាស៊ីកាដូបានអះអាងយ៉ាងដូចនេះថានៅតែមិនដោះលែងអ្នក23នាក់មិនរកយុត្តិធម៌ជូនអ្នកស្លាប់បានហើយមិនមានការចរចាដំឡើងប្រាក់ឈ្នួលឲ្យបានសមរម្យទេសហជីពទាំងអស់ហ្នឹងបានជជែកគ្នាប្រជុំគ្នានៅល្ងាចសមិញហើយថានឹងមានការរៀបចំបាតកម្មទ្រង់ទ្រាយធំមួយនៅខែ2ហ្នឹងតែម្ដងដោយនៅតាមរោងចក្រសហគ្រាសគ្រឹះស្ថានហ្នឹងអាចនឹងជួបជុំគ្នានៅកន្លែងណាមួយគ្នា 3-4 50,000 នាក់បន្ទាប់មកនៅតាមរោងចក្រសហគ្រាសទាំងអស់អត់ធ្វើការទេនៅពេលដែលមានផ្ទុះអំពើហិង្សាសាជាថ្មីនៅក្នុងទីក្រុងភ្នំពេញនៅក្នុងខេត្តកំពង់ចាមឯណោះវិញបើតាមសេចក្តីថ្លែងការណ៍របស់គណៈបកសង្គ្រោះជាតិបានចោទប្រកាន់ថាគណៈបកប្រជាជនកម្ពុជាបានកេណ្ឌប្រជាពលរដ្ឋមកឡោមព័ទ្ធសន្តាគារលោកកឹមសខាអនុប្រធានស្ដីទីដែលកំពុងស្នាក់នៅដើម្បីរាំងខ្ទប់មិនឲ្យលោកចេញទៅជួបសំណេះសំណាលជាមួយនឹងប្រជាពលរដ្ឋនៅទីស្នាក់ការគណៈបកក៏ប៉ុន្តែការឡោមព័ទ្ធដោយលីឡំជាមួយនឹងការចល័តកងទ័ពកម្លាំងប៉ូលីសมันមានការប៉ះទង្គិចគ្នាកើតមានឡើងទេរវាងក្រុមអ្នកគាំទ្រលោកកឹមសុខានិងក្រុមអ្នកគាំទ្រគណៈបកប្រជាជនកម្ពុជានោះពីរាជធានីភ្នំពេញខ្ញុំហេងរស្មី VOA
ក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះសូមអរលោកអ្នកចូលរួមកម្មវិធី Hello VOA ភ្ញៀវរបស់យើងនៅរាត្រីនេះគឺលោកសុកសំអឿនប្រធានអង្គការក្រុមច្បាប់ការពារសិទ្ធិមនុស្សកម្ពុជាលោកនឹងពិភាក្សាពីការធានានៅឯករាជ្យភាពរបស់តុលាការនិងផលវិបាកនៃប្រព័ន្ធយុត្តិធម៌ពេលបច្ចុប្បន្នលើសង្គមកម្ពុជាតទៅនេះលោកឈឹមសមេតសូមជូនព័ត៌មានពិភពលោកសង្ខេបសូមជឿញបាទអរគុណលោក Edward Snowden អតីតអ្នកធ្វើការតាមកុងត្រាឲ្យទីភ្នាក់ងារសន្តិសុខជាតិសហរដ្ឋអាមេរិកបានចោទប្រកាន់ទីភ្នាក់ងារនេះថាបានធ្វើចារកម្មឧស្សាហកម្មបណ្ដាញទូរទស្សន៍សាធារណៈអាល្លឺម៉ង់ AOD បានផ្សាយថាលោក Snowden បានធ្វើការចោទប្រកាន់នេះនៅក្នុងសេចក្តីសម្ភាសន៍មួយដែលត្រូវផ្សាយតាមទូរទស្សន៍នេះនៅថ្ងៃអាទិត្យនៅក្នុងសេចក្តីសម្ភាសន៍នេះលោក Snowden បាននិយាយថាប្រសិនបើមហាក្រុមហ៊ុនឧស្សាហកម្មណាមួយដូចជាក្រុមហ៊ុន Siemens ជាដើមមានអ្វីដែលទីភ្នាក់ងារ NSA មានជំនឿថាអាចមានផលប្រយោជន៍ដល់អធិប្រយោជន៍ជាតិហើយមិនមែនដល់សន្តិសុខជាតិរបស់សហរដ្ឋអាមេរិកទេទីភ្នាក់ងារនេះនឹងតាមរកព័ត៌មាននេះហើយនឹងយកព័ត៌មាននេះសេចក្តីសម្ភាសន៍របស់លោក Snowden ជាមួយទូរទស្សន៍ AD ជាសេចក្តីសម្ភាសន៍តាមទូរទស្សន៍លើកទី1របស់លោកចាប់តាំងពីលោកបានលាតត្រដាងឲ្យដឹងអំពីកម្មវិធីឃ្លាំមើលដ៏ធំធេងរបស់ទីភ្នាក់ងារ NSA លោក Snowden ប្រឈមមុខនឹងការចោទប្រកាន់ពីបទឧក្រិដ្ឋនៅក្នុងសហរដ្ឋអាមេរិកហើយកំពុងរស់នៅនាទីខ្លួនជាបណ្ដោះអាសន្ននៅក្នុងប្រទេសរុស្ស៊ីទីភ្នាក់ងារព័ត៌មាន Associated Press បានរាយការណ៍ពីទីក្រុងប៉ារ៉ាឈីណាប្រទេសប៉ាគីស្ថានមកថាគ្រាប់បែកដែកមួយគ្រាប់បានផ្ទុះបណ្ដាលឲ្យកុមារ6នាក់ស្លាប់កាលពីថ្ងៃអាទិត្យកុមារទាំងនេះបានរកឃើញគ្រាប់បែកនេះនៅពេលដែលពួកគេលេងនៅទីវាលមួយនៅក្នុងផ្នែកពីយប់នៃប្រទេសប៉ាគីស្ថាននេះបើតាមការប្រាប់ឲ្យដឹងដោយពួកប៉ូលីសប៉ាគីស្ថាននារីម្នាក់បានបាត់បង់ជីវិតហើយមានកុមារា5នាក់ទៀតបានបាត់បង់ជីវិតជាសមាជិកនៃក្រុមគ្រួសារ2ដែលបានខ្ចាត់ប្រត់ពីផ្ទះសម្បែងរបស់ផងខ្លួននៅក្នុងពីតំបន់កុលសម្ព័ន្ធអូរ៉ាក់សាយដែលនៅជិតខាននេះមកតាមការប្រាប់ឲ្យដឹងដោយលោកមានអ៊ីកធីកាដែលជាមេប៉ូលីសនៃទីក្រុងហាងគូដែលឧបទ្ទហេតុនេះបានកើតមានឡើងទីភ្នាក់ងារព័ត៌មាន AP បានរាយការណ៍ពីទីក្រុង Stockholm ថាលោករដ្ឋមន្ត្រីការបរទេសនៃប្រទេសស្វីសអែតលោក Carl Bildt បានមានប្រសាសន៍ថាលោកនឹងអញ្ជើញទៅបំពេញទស្សនកិច្ចក្នុងប្រទេសអ៊ីរ៉ង់នៅដើមខែកុម្ភៈដោយសារជាលទ្ធផលនៃទំនាក់ទំនងខាងការទូតល្អប្រសើរជាងមុនរបស់ប្រទេសអ៊ីរ៉ង់ជាមួយនឹងក្រុមប្រចាំប្រទេសលោក Bildt បានសរសេរនៅក្នុង blog របស់លោកកាលពីថ្ងៃអាទិត្យថាលោកនឹងធ្វើដំណើរទៅកាន់ប្រទេសអ៊ីរ៉ង់ដោយចេញផ្ទាល់ពីការប្រជុំសន្និសីទសន្តិសុខនៅក្នុងទីក្រុងមូនីកនៅសប្តាហ៍ក្រោយដែលនៅទីនោះលោកក៏នឹងធ្វើកិច្ចចរចាជាផ្លូវការជាមួយលោកមូហាម៉ាត់ Javad Zarif រដ្ឋមន្ត្រីការបរទេសនៃប្រទេសអ៊ីរ៉ង់ផងដែរកម្មវិធីផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅវេលាព្រឹកនេះចាប់តែត្រឹមនេះសូមអរលោកអ្នករងចាំស្ដាប់ការផ្សាយរបស់យើងខ្ញុំនៅវេលាយប់នេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមរលកវិទ្យុ 25.32 កណ្ដាក់សញ្ញា2និង 190 កណ្ដាក់សញ្ញា5ម៉ែត្រទៅនឹងកម្រិត 11,565 9,325 និង 1,575 kHz សូមអរលោកអ្នកបានប្រកបដោយសុភមង្គលគ្រប់ប្រការអរុនសុស្ដី This program has come to you from the Voice of America, Washington.
Welcome to the Voice of